អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមិត្តទាំងអស់គ្នាជាទីមេត្រីសូវីសាកំពុងពពោះកូនដំបងបែរជារោងការបង្អែមមើលលើមើលក្រុមពេលចេញទៅណាម្ដងម្ដងតារាចម្រៀងស្រីដែលចេញពីអ្នកសិល្បៈបុរាណអ្នកនាងសូវីសាកំពុងតែសប្បាយរីករាយជាមួយនឹងស្វាមីលោកថមីក្រោយទទួលបានសមាជិកថ្មីនៅក្នុងគ្រួសារជាចំណងដៃរៀបការរួចមកពេលនេះតារាចម្រៀងស្រីរូបនេះកំពុងតែ អនស្រពុនចិត្តជាខ្លាំងជុំវិញរូបរាងដងខ្លួនរបស់នាងដែលនៅអំឡុងពេលកំពុងតែពពុះបែរជាប្រែប្រួលខ្លាំងរហូតរងការបង្អាប់ជាបន្តបន្ទាប់ដោយសារការមានផ្ទៃពោះគឺជារឿងមួយបង្កើតនៅក្តីសុខសម្រាប់គូស្វាមីភរិយាតែសម្រាប់ស្ត្រីវិញក្នុងនាមជាអ្នកម្ដាយរបស់គេគឺពិតជារងការលំបាកនិងហត់នឿយនៅក្នុងការពពុះខ្លាំង ជាពិសេសនៅពេលមានក្រសែភ្នែកមនុស្សជាច្រើនបានមើលទៅលើរូបរាងរបស់នាងដែលប្រែជាធាត់ខ្លាំងនិងសម្លឹងមើលទៅរូបនាងមើលលើក្រោមពេលដែលចេញទៅណាម្ដងម្ដងទំនងជាចង់រំសាយអារម្មណ៍ឬក៏ចង់បង្ហាញពីអារម្មណ៍ពិតរបស់ស្ត្រីមានផ្ទៃពោះថាមានសម្ពាធយ៉ាងណានោះតារាស្រីរូបនេះបានបង្ហោះសារដាក់មួយទំហឹងកាលពីពេលថ្មីៗនេះដែលមានខ្លឹមសារថា មានអារម្មណ៍ថាឥឡូវនេះពេលទៅផ្សារឬទៅណាមុខណាឬចូលរួមកម្មវិធីតូចធំនានាគឺខ្ញុំចាប់ផ្ដើមទទួលបានការមើលលើមើលក្រោមពីមនុស្សអកតេមួយចំនួនតូចដែលមើលមកក្នុងទឹកមុខចំអកមើលលក្ខណៈដូចជាឃើញសត្វចម្លែងមើលហើយខ្សឹបខ្សៀវពីការប្រែប្រួលរូបរាងនិងការឡើងគីឡូរបស់ខ្ញុំចង់ប្រាប់ថា ខ្ញុំក៏មិនចង់ឡើងគីឡូអញ្ចឹងដែរគ្មានស្រីណាគេចង់ពពោះធាត់ដូចជ្រុងឬពពោះស្គមដូចកុកទេគ្មានស្រីណាចង់អាក្រក់ទេតែធ្វើម៉េចបើសុខភាពវាប្រែប្រួលអញ្ចឹងតើស្រីណាអាចកំងបានថាពេលពពោះខ្ញុំត្រូវតែធាត់ឬខ្ញុំត្រូវតែស្គមយ៉ាងណាមិញការសរសេររបស់នាងគឺសំដៅទៅលើមនុស្សមួយក្រុមតូចតែប៉ុណ្ណោះក៏ប៉ុន្តែបើក្រឡេកមកមើលនៃវិជ្ជមានវិញ គឺថាបន្ទាប់ពីពោផ្ទៃបានប្រាំពីខែកន្លងមកនេះតារាចម្រៀងស្រីរូបនេះហាក់ប្រែប្រួលរូបរាងជាខ្លាំងនេះក៏ព្រោះតែនាងហាក់ទទួលបានការមើលថែយ៉ាងល្អពីស្វាមីក៏ដូចជាការធ្វើដំណើរកំសាន្តជាច្រើនជាមួយនឹងស្វាមីជាពិសេសការទទួលទានអាហារល្អៗដែលស្វាមីរបស់នាងរៀបចំសម្រាប់ជំនួយដល់សុខភាពកូនក្នុងផ្ទៃផងនិងសុខភាពរបស់អ្នកម្ដាយផងដែរ ចា៎អ្នកនាងសុវិសាពេលដែលពពោះគាត់ឡើងគីឡូខ្លាំងពេលដែលចេញទៅណាមកណាម្ដងម្ដងតែងតែមានក្រសែភ្នែកជាច្រើនសម្លឹងមកកាន់នាងដែលអ្នកខ្លះសម្លឹងមើលក្នុងន័យសើចចំអកវាគឺជារឿងធម្មតានោះទេដែលស្ត្រីមានផ្ទៃពោះភាគច្រើនឡើងគីឡូនោះមិនគួរមើលលើមើលក្រោមទៅកាន់នាងនោះទេ ចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា